ស្ដីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំលើកពីវីដេអូមួយនៅក្នុង TikTok យកមកបង្ហាញជូនបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងបងសមត្ថកិច្ចគាត់ធ្វើការខាត់ជាមួយនឹងម៉ូតូដែលមានសម្ាំងលឺហ្នឹងហើយអធិស្ឋានចំពោះវីដេអូមួយនេះខ្ញុំយកចេញពី TikTok ហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាពេលដែលយើងបានទស្សនាហើយបាទមតិយោបល់យ៉ាងណាសូមមេត្តាបញ្ចេញដោយការគោរពក៏ដូចជាការឲ្យតម្លៃទៅលើច្បាប់របស់ប្រទេសយើងផងហើយយ៉ាងណាមិញអ្វីដែលខ្ញុំចែករំលែកនេះគឺគ្រាន់តែជាការចែករំលែកមួយសម្រាប់បងប្អូនទាំងគ្នាឲ្យទទួលដឹងណាហើយคลิปនេះដែរខ្ញុំអត់ដឹងថាវាយូរហើយឬក៏យ៉ាងណាទេប៉ុន្តែជាក់ស្ដែងឃើញថាវាល្អអញ្ចឹងខ្ញុំក៏យកមកចែករំលែកនៅក្នុងវីដេអូមួយនេះបាទអញ្ចឹងសម្រាប់វីដេអូនេះគឺប្រភេទ Cb400 ដែលយើងកែទៅជាកាហ្វេហើយជាក់ស្ដែងប៉ុន្តែទៅមើលលក្ខខណ្ឌនៃម៉ូតូរបស់គាត់ដូចជាมันមានអ្វីខុសឆ្គងច្រើនទេដោយសារតែកញ្ចក់គាត់មានដ14កញ្ចក់ឯណោះរីឯមុខការពារខ្ញុំជឿជាក់ថាមានអញ្ចឹងចំពោះករណីដែលយើងឃើញជាក់ស្ដែងគឺបងសមត្ថកិច្ចគាត់រោឲ្យម្ចាស់គាត់ស្ដាប់គឺប្រភេទសម្ាំងម៉ូតូដែលកែច្នៃអានេះគឺហៅថាសម្ាំងកែច្នៃណាកែច្នៃមានន័យថាមិនមែនជាសម្ាំងដែលចេញពីរោងចក្រស៊ីនរបស់ភ្ជាប់ជាមួយម៉ូតូគេមកអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់តែងតែមានយោបល់ថាម៉ូតូហេតុអីម៉ូតូធំមិនឲ្យលឺអញ្ចឹងបងប្អូនទាំងអស់គ្នាយើងត្រូវស្វែងយល់ដែរសម្រាប់ CB400 ក្តីម៉ូតូធំផ្សេងក្តីគឺជាប្រភេទម៉ូតូដែលមានម៉ាស៊ីនធំហើយសម្ាំងចាក់ស្ដែងទៅចេញពីរោងចក្រគឺអត់លឺទេណាបងប្អូនសម្រាប់ CB400 គឺអត់លឺតែម្ដងបានជាខ្ញុំហ៊ាននិយាយថាសម្ាំងស៊ីនរបស់ CB400 វាអត់លឺគឺដោយសារតែវាជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំកាលនោះខ្ញុំប្រើជាមួយ CB400 គឺមុនពេលដែលខ្ញុំកាយជាកាហ្វេហ្នឹងខ្ញុំទិញមកនៅសំណុំស៊ីនទាំងអស់តែម្ដងអញ្ចឹងខ្ញុំដឹងថាសម្លេងរបស់វានៅក្នុងកម្រិតប៉ុណ្ណានិយាយជាក់ស្ដែងសម្លេងរបស់ម៉ាស៊ីន400 CB400 នេះគឺសម្លេងរបស់វាប្រហែលទៅនឹង Winner Exciter សម្ាំងស៊ីនដូចគ្នាហ្នឹងហើយគឺតែប៉ុណ្្នឹងឯងហើយសម្រាប់យើងកែច្នៃទៅជាប្រភេទកាហ្វេយើងពេលខ្លះបងប្អូនគាត់ធ្វើការដូរសម្ាំងអញ្ចឹងសម្ាំងដែលគាត់ដាក់នេះគឺជាសម្ាំងផ្សារឬក៏សម្ាំងចិនអញ្ចឹងពេលដែលយើងដាក់គឺវាអត់មានសវុកនៅក្នុងសម្ាំងហ្នឹងទេតោះតែយើងប្រើជាឆ្នុកទៀតបាទហើយលក្ខខណ្ឌនៃការប្រើឆ្នុកនេះក៏សំឡេងវានៅរឿងលឺប៉ុន្តែវាលឺតិចជាងការដែលយើងអត់ប្រើឆ្នុកអញ្ចឹងសម្រាប់ករណីមួយនេះគឺសមត្ថកិច្ចគាត់គ្រាន់តែហៅដើម្បីណែនាំទេអញ្ចឹងខ្ញុំមិនជានៅខាងណាទេមិននៅខាងម៉ូតូឬក៏នៅខាងសមត្ថកិច្ចទេគ្រាន់តែចង់ចែករំលែកវីដេអូមួយនេះឲ្យសម្រាប់បងប្អូនអ្នកគ្នាដែលបើកបរនៅក្នុងទីប្រជុំជនច្រើនយើងគួរណាស់តែបើកបរក្នុងកម្រិតមធ្យមមានន័យថាគំរូលេងឬក៏កុំជិះលឿនពេកដើម្បីកុំឲ្យវាលឺខ្លាំងណាកាលណាបងប្អូនជិះលបឿនត្រឹមក្រោម40អីក៏វាអាចចំណេញរឿងអន់ដែរបើសិនជាឡើងចាប់ពី40ទៅពពួកនេះគឺចាប់ផ្ដើមជះសម្លេងមែនតែនហើយបងប្អូនជិះយើងថាមិនលឺទេប៉ុន្តែអ្នកទៅស្រាប់គឺលឺហើយវាចោលចង្អាយទៀតផងបើសិនជាបងប្អូនបើកលើស្ពានឧទាហរណ៍ថាអ្នកដែលបើកបរលើស្ពានកោះប៉ែនបងប្អូនប្រហែលជាស្គាល់ហើយអញ្ចឹងខ្ញុំនៅក្បាលភូមិកោះប៉ែនចិត្តនឹងកន្លែងគេរមណីយដ្ឋានគេនៅឆ្នេរខ្សាច់ទេប៉ុន្តែខ្ញុំលឺឡើងច្បាស់ហើយជាទូទៅគាត់ជិះខ្ទង់ម៉ោង8យប់ម៉ោង6យប់អីចឹងវាលឺអញ្ចឹងសម្រាប់បងប្អូនដែលកាត់មុខផ្ទះគេពេលខ្លះចាស់ក៏គាត់អាចតែរំខានដែរហើយត្បិតតែយើងថាវាមិនរំខានអីធ្ងន់ធ្ងរតាមមួយផ្លែកាត់មុខផ្ទះប៉ុន្តែខ្ញុំជឿជាក់ថាជិះវានៃការបលិហៅណែនាំអប់រំមួយច្រើនយើងដាក់ឆ្នុកដាក់អីទៅហើយរៀបចំវាមកស្អាតមកណាហ្នឹងហើយអានេះគ្រាន់តែជាយោបល់របស់ខ្ញុំទេហើយខ្ញុំសង្ឃឹមថាថ្ងៃណាមួយច្បាប់ស្រុកយើងក៏ដូចជាប្រទេសយើងនឹងបើកទូលាយជាមួយនឹងប្រភេទម៉ូតូធំយើងអាចលេងដោយសេរីឬក៏អាចថាយើងមានច្បាប់ណាមួយដែលអនុគ្រោះច្រើនអីចឹងណាប៉ុន្តែករណីនេះដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងគឺជាការអប់រំណែនាំទេពុំមែនជាផាកពិន័យយកលុយអីទេសង្ឃឹមបងប្អូនអរគ្នាយើងមកចេញយោបល់ឲ្យបានល្អស្វែងយល់អំពីតើសម្ាំងស៊ីនហើយនិងសម្ាំងកែច្នៃវាខុសគ្នាកម្រិតណាបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអរគ្នានឹងបញ្ចេញនយោបល់ត្រឹមត្រូវក៏ដូចជាចូលរួមយើងថែរក្សាបាទយើងរក្សាសណ្ដាប់ធ្នាប់ទៅណាយើងជិះម៉ូតូពេញផ្លូវសម្លេងម៉ូតូគេសមរម្យអញ្ចឹងទៅហើយបើសិនជាសម្លេងម៉ូតូបងប្អូនរៀងលឺយើងកែច្នៃវារៀងអន់លឺបន្តិចទៅបាទហ្នឹងហើយគ្រាន់មានតែប៉ុណ្្នេះទេសង្ឃឹមបងប្អូនអរគ្នាចូលចិត្តហើយនឹងអនុគ្រោះនៅអ្វីដែលខ្ញុំនិយាយទៅបើសិនជាមិនត្រូវចិត្តបងប្អូនណាអរគុណចាំជួបគ្នានៅវីដេអូក្រោយ